ស្តីអ្នកទាំងអស់គ្នាខ្ញុំមេងហងហើយថ្ងៃនេះខ្ញុំចង់និយាយអំពីអ្វីទៅគឺជាជំងឺទឹកនោមផ្អែមចាជំងឺទឹកនោមផ្អែមគឺសំដៅទៅលើជាតិស្ករដែលមានច្រើននៅក្នុងឈាមអញ្ចឹងពេលដែលមានជាតិស្ករលើសច្រើននៅក្នុងឈាមមានន័យថាហៅថាជំងឺទឹកនោមផ្អែមចាហើយរោគសញ្ញារបស់វាមានដូចជាអស់កម្លាំងវិលមុខស្វាងភ្នែកហើយញ៉ាំច្រើនផឹកទឹកច្រើនស្រកទម្ងន់ហើយជាពិសេសហ្នឹងពេលដែលគាត់មានរបួសអីគឺព្យាបាលយូរជាសះស្បើយជាងគេចា៎ហើយយើងអាចសន្មតបន្ថែមទៀតថាមនុស្សម្នាក់ហ្នឹងគាត់មានជំងឺទឹកនោមផ្អែមកាន់តែច្បាស់គឺដោយការធ្វើតេស្ត3យ៉ាងគឺទី1ដោយយកឈាមនៅចុងម្រាមដៃរបស់យើងដាក់នៅលើឧបករណ៍វាស់ជាតិស្ករពេលដែលអ្នកជំងឺហ្នឹងគឺហាមអត់ឲ្យគាត់ញ៉ាំអីពេលព្រឹកណាអត់ឲ្យញ៉ាំអីទាំងអស់អញ្ចឹងគាត់តេស្តទៅបើសិនជាឃើញតតផលចេញមកឃើញពី77ទៅ99មីលីក្រាមក្នុង1ដេស៊ីលីត្របានន័យថាកម្រិតជាតិស្កររបស់គាត់គឺធម្មតាអត់មានជំងឺទឹកនោមផ្អែមទេណាប៉ុន្តែបើស្ថិតនៅចន្លោះពី100ទៅ125បានន័យថាគាត់ត្រៀមកើតនៅជំងឺទឹកនោមផ្អែមចាបើឃើញចាប់ពី126ទៅបានន័យថាគាត់មានជំងឺទឹកនោមផ្អែមហើយវិធីទី2គឺការបូមឈាមយកទៅមន្ទីរពិសោធន៍ហើយគឺគេធ្វើតេស្ត A1C ចាបើសិនជាលទ្ធផល A1C ហ្នឹងចេញមកគឺតិចជាង 6.4% បានន័យថាកម្រិតជាតិស្ករក្នុងឈាមរបស់គាត់គឺធម្មតាអត់កើតជំងឺទឹកនោមផ្អែមទេតែបើសិនជាត្រឹម 6.4 បានន័យថាចូលលក្ខណៈពមៀនគឺគាត់អាចត្រៀមកើតទឹកនោមផ្អែមអញ្ចឹងទៅគឺគាត់ត្រូវពមៀនត្រូវផ្លាស់ប្ដូររបបអាហារញ៉ាំប្រចាំថ្ងៃដូចជាអាហារកំប៉ុងអាហារកែច្នៃអាហារដែលមានជាតិស្ករច្រើនជាតិផ្អែមច្រើនហ្នឹងគឺគាត់កាត់បន្ថយទៅហើយគាត់ញ៉ាំបាយតិចៗទៅហើយញ៉ាំបន្លែបានច្រើនហើយធ្វើការហាត់ប្រាណអញ្ចឹងណាហើយបើសិនជាឃើញច្រើនជាង 6.4% បានន័យថាគាត់មានជំងឺទឹកនោមផ្អែមហ្នឹងគឺគេធ្វើតេស្ត A1C ហើយមួយទៀតគឺដោយការយកទឹកនោមចាទឹកនោមយើងធម្មតាហ្នឹងតែរបៀបនៃការនោមយកទឹកនោមហ្នឹងគឺគេយកទឹកនោមពាក់កណ្ដាលទៀតគេយកទឹកនោមនៅចន្លោះពាក់កណ្ដាលយើងនោមដំបូងហ្នឹងគឺគេអត់យកទេអញ្ចឹងយើងនោមបានពាក់កណ្ដាលទីគឺយើងយកអាហ្នឹងទៅហើយទឹកនោមចុងក្រោយក៏អត់យកដែរហើយយកតែបន្តិចដាក់ក្នុងទៀបអញ្ចឹងទៅហើយគេយកទៅមន្ទីរពិសោធន៍គេដាក់លើប្រទេសតែទឹកនោមហ្នឹងបើសិនជាប្រទេសហ្នឹងប្រែពណ៌បានន័យថាយើងមានកម្រិតជាតិស្ករលើហើយយើងកាត់ជំងឺទឹកនោមផ្អែមណាចាជំងឺទឹកនោមផ្អែមគឺបែងចែកជា2ប្រភេទគឺប្រភេទទី1និងប្រភេទទី2ប្រភេទទី1គឺវាច្រើនកាត់ទៅលើមនុស្សវ័យក្មេងចាដែលសរីរាង្គរបស់គាត់អាចផលិតអង់ស៊ីលីនបានហើយអង់ស៊ីលីនហ្នឹងគឺវាមានតួនាទីរក្សាលំនឹងជាតិស្ករនៅក្នុងឈាមចាហើយប្រភេទទី2គឺវាច្រើនកាត់ទៅលើមនុស្សពេញវ័យចាមនុស្សពេញវ័យដែលគាត់ញ៉ាំអាហារអត់ទ្រទ្រង់សុខភាពណាអាហារគាត់សម្បូរជាតិខ្លាញ់ច្រើនអាហារដែលកែច្នៃច្រើនអាហារកំប៉ុងអាហារអីហើយគាត់ខ្វះការហាត់ប្រាណហើយមួយទៀតគាត់រក្សាទម្ងន់របស់គាត់អត់ថេរម្ដងឡើងម្ដងចុះធាត់អីអញ្ចឹងណាចាវិធីបង្ការកុំឲ្យកើតនៅជំងឺទឹកនោមផ្អែមគឺយើងត្រូវហាត់ប្រាណ30នាទីក្នុងមួយថ្ងៃហើយត្រូវរក្សាទម្ងន់ឲ្យថេរហើយជៀសវាងអាហារដែលមានជាតិស្ករជាតិផ្អែមអាហារកំប៉ុងអាហារកែច្នៃច្រើនគឺយើងត្រូវញ៉ាំអាហារដែលត្រួតត្រងសុខភាពចាហើយជាពិសេសគឺរបស់ធម្មជាតិបើយើងអាចរករបស់ធម្មជាតិបានណាណាកុំសូវញ៉ាំរបស់គីមីចូលខ្លួនច្រើនពេកចាអញ្ចឹងសូមថែរក្សាសុខភាពទាំងអស់គ្នាផងអរគុណ